บ่าគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទគ្រាន់តែឃើញវីដេអូគឺផ្លែភ្នែកទៀតហើយពុកម៉ែបងប្អូនណាបាទរដូវកាលនេះគឺជារដូវកាលច្រូតកាត់បាទច្រូតកាត់អញ្ចឹងខែហ្នឹងគឺសបូរដែរបាទសបូរដែរគឺផ្លែនេះបាទបងប្អូនខ្លះក៏ស្គាល់តែក្មេងៗជំនាន់ក្រោយប្រហែលជាលេងស្គាល់ហើយមើលទៅ បាទផ្លែនេះដែរគឺជាផ្លែដង្កៀបក្តាមបាទផ្លែដង្កៀបក្តាមដែរគឺថ្ងៃនេះគឺយើងធ្វើវីដេអូតាក់ទងនឹងផ្លែដង្កៀបក្តាមនេះគឺយើងធ្វើជ្រក់ផ្លែដង្កៀបក្តាមបាទហើយពុកម៉ែបងប្អូនបាទជាឆ្ងល់ហើយថាចំធ្លាប់ទៅលឺជ្រក់ស្បៃជ្រក់សក់ជ្រក់ស្តែកជ្រក់ដល់ពេលថ្ងៃនេះមកធ្វើជ្រក់ ផ្លែតង្កៀបក្តាមបាទអញ្ចឹងចេះឆ្ងល់ហើយបាទឥឡូវនេះគឺផ្លែហើយពុកម៉ែបងប្អូនណាបាទអញ្ចឹងគឺយើងបានកាច់មករៀងគួសមដែរច្រើនដែរហ្នឹងហើយច្រើនញ៉េរួមទៅសបូរមកខែហ្នឹងគឺទី1ខែច្រូតកាត់ទី2គឺខែស្ទូងបាទស្ទូងក៏ច្រើនដែរ นั่นไงมูทิสคือยังเรียบจังมาบ่ายังเบ้เอาสะอาดมาสะเรยให้สะอาดไอ้ให้สะอาดมาพวกแม่บ่าวๆนะบ่าដល់ពេលយើងเบ้ให้สะอาดไอ้สะอาดจังហើយគឺយើងយកវាទៅលាងទឹកបាទយកវាទៅលាងទឹកនៅពេលដែលយើងយកវាទៅលាងទឹកហើយគឺយើងចាប់ផ្ដើមសំគ្រឿងផ្សេងផ្សេងអញ្ចឹងណា គ្រឿងមានច្រើនប្រភេទណាស់បាទគ្រឿងទាំងអស់ហ្នឹងមានច្រើនប្រភេទបាទគឺថ្ងៃហ្នឹងដែរគឺភារយារបស់ខ្ញុំហ្នឹងគាត់បានបាទឥឡូវនេះគាត់បានរៀបចំសក់គ្រប់អស់ហើយហើយលាងទឹកលាងអីហើយយើងសម្រោះឲ្យស្ងួតបាទសម្រោះចម្រោះវាឲ្យស្ងួតឲ្យល្អបាទឲ្យវាស្រស់ទឹកណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅពេលណាដែលយើងស្រស់ទឹកហើយ គឺយើងទុកវាឲ្យស្ងួតសិនបាទទុកវាឲ្យស្ងួតនិងស្រស់ទឹកពេលណាដែលយើងទុកស្ងួតស្រស់ទឹកហ្នឹងកន្លងពេលហ្នឹងគឺយើងទៅផ្សំគ្រឿងបាទផ្សំគ្រឿងមកវាហ្នឹងហើយផ្សំគ្រឿងមកវាហ្នឹងគឺមានមានខ្ទឹមមានម្ទេសមានស្លឹកក្រូចមានអីចឹងណាបាទឥឡូវនេះយើងចាប់ដើមហ្នឹងហើយ យើងតាយលឿនតិចមកហ្នឹងហើយផ្សំគ្រឿងវាមានតែប៉ុណ្្នឹងទេខ្ញុំនិយាយថ្ងៃហ្នឹងដូចរៀងតឡានតឡានតឡានយាយត្រឡប់ចុះត្រឡប់ឡើងអូខេឥឡូវនេះគ្រឿងយើងបានផ្សំរួចហើយឥឡូវយើងទៅមើលទឹករបស់យើងបាទបាទអូកូស្កលសិនបាទយើងកម្លោយស្កកម្លោយអីហើយបាទកម្លោយស្កហើយបានយើងយកទៅរងាស់យកទៅអីហ្នឹងខ្ញុំអត់សូវចេះទេ បាទកន្លោយស្កឲ្យដូចជាឡើងពងក្រងបាទឡើងជើងក្រងហ្នឹងហើយតែស្កក្រហមយើងមកផ្លែនណាឥឡូវនេះយើងពងក្រងហើយគឺយើងចាក់គ្រឿងហ្នឹងចូលតែម្ដងបាទចាក់គ្រឿងហ្នឹងចូលហើយគឺកូរឲ្យសព្វកូរឲ្យសព្វហើយបានយើងចាក់ទឹកចូលហ្នឹងហើយនៅពេលណាដែលយើងចាក់ទឹកហើយលុចាក់ទឹករួចរាល់ហើយយើងទុកឲ្យទឹកហ្នឹងពុះសិនបាទ យើងទឹកយើងថែមគ្រឿងយើងថែមក្រៅយើងអីហើយគឺយើងទុកឲ្យទឹកហ្នឹងពុះនៅពេលណាដែលទឹកពុះហើយបានយើងចាប់ដើមយកអាទាំងអស់ហ្នឹងបាទយកទឹកពីផ្ដាមហ្នឹងយើងយកមកដាក់ហើយយើងតែមានដាក់ទាំងក្រៅណាបាទអ្នកដូចរូបភាពអញ្ចឹងហ្នឹងហើយយើងទុកឲ្យរៀងត្រជាក់ល្មមទេបាទ ជាល្មមហើយយើងដាក់យើងដាក់ចូលចឹងមកពុកម៉ែបងប្អូនណាហ្នឹងហើយគាត់ធ្វើច្រើនដែរធ្វើច្រើនមែនទែនហ្នឹងហើយហើយមើលទៅដូចជាផ្លែភ្នែកបាទអត់ដែរឃើញទេខ្ញុំក៏អត់ដែរឃើញដែរលើកទី1ហើយដល់ពេលអញ្ចឹងទៅវាអត់ដឹងនិយាយថាម៉េចរៀបរាប់អត់ដឹងថារៀបរាប់ម៉េចអីម៉េច អូខេមើលមកផ្លែតិចថាផ្លែម្រេចដើមមែនទេផ្លែដង្កៀបក្តាមបាទឥឡូវនេះយើងដាក់ចកសពគ្រប់ហើយគឺយើងច្បល់វាអញ្ចឹងមកមិនកូណាបាទចុចចុចឲ្យវាលិចទឹកតិចមកបាទ
cho dù lịch tơ chẳng hỏi dân tục về tàu bà dân cổ về tục tàu thì còn dân vô tàu hạt ngày vậy chẳng nè phô mai bằng phô nâng ọc ní nâng ngày bê nâng dân vô tàu hạt ngày hỏi dân trong nhằm hãy tục ban dư tiền dân trong nhằm bà na ấy bà na bà là nấy còn chụp bò là còn dễ rộm tàu còn ở chỗ chết bà còn phơ mấy phơ ở chỗ chết đầm bay chú bao giờ nắng bà ao chú bao giờ nắng miên ao chú ruộng ngành nương ngày là pe đại chú bò chả chôm tới bà hay pe nương đại hôm mai bông bông nhầm số bạn vùng cái chọn thì cho nương ngày plek dây mà tu hay plek pram kêu cầu từng lai từng buông nắng cứ sập bố tạm thể hiện đi hay score cứ score thao đài như này miền score thao miền mặt tây bà miền ấy chẳng nè bà là nấy cứ dân chập đam phơi ru giấy bông mai bông bồ nè dân chập đam thôi ru như hay dân hà việt bàn sầm rã rồi chẳng dân tục mà hay tầm mà giúp bị giúp đi tục mà giúp bị giúp ở chỗ đam nắng chỗ tầng kịp đam nắng cứ việc ai bỏ đi phố bà này chẳng vì đó nếu miền tập năng thế bộ máy bóng ôn nhé có sớm học quần trang bộ máy bóng ôn để tạm an toàn năng vì đam rồi hết là chọn học quần trang chuẩn bị liền.